ប់អីគេ តង់22បង បាយអីគេអូន បាយមើលកាប់អូននឹងមិញ កាត់អីអូនកាប់កាប់អីគេអូន កាប់តយហ្នឹងបងគ្នា កាប់ទៅណាកាប់ទៅណា វាកាប់គេ ជុំអត់ដែរស្គាល់គ្នាទេ ចាអត់ដែរស្គាល់ហើយវាជីមកដល់វាលើកដៃឲ្យកដោហើយវាបក់ដៃហៅយើងហ្មងបែរយល់អត់ ចឹងអត់ដែរស្គាល់អីទេ អត់ដែរស្គាល់ហើយ ចឹងបានន័យថាលើកដៃឲ្យយើងចឹងទៅក៏ ដៃចឹងហើយវាងើបបក់ដៃហៅហ្មង ដឹងបងគាត់ចង់ដឹងថាម៉េចអាកាប់គ្នាមិញត្រូវរបួសម៉ានេះមកដាវចំខ្នងផង ហើយនេះត្រូវជើង ត្រូវជើងហ៎ ដើរវា ដាវវាអត់មុតទេដាវជ្រេះចាប់ហ៎ចុះមកហ្នឹងអ្នកពិភពកូននេះដាវជ្រេះចាប់ចឹងហ៎ មកពីឲ្យថ្លៃពេកកាប់មុតឲ្យថ្លៃ អានឹងនិយាយបានលយទៀតហើយគេ ខាត់លួចបជើងខ្ញុំទៅទៀត អូអាយអាយអាយចុះស្ទាវ ជើងធ្វើមិនយកមកជើង អូអាកាប់ហ្នឹងកាប់យកកាប់ហ្នឹងកាប់យកស្បែកជើងទៀត បាទ ហ្នឹងហើយ ថ្ងៃ ជើងមិនស្គាល់លុយទីមកជើងហ៎ អើយអើយ ថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី ជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រាលស្រាញតាមអញ្ចាញធ្មេញព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ មួយទីបត្រឹមតែ20000រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែ ជាលើកដំបូងកាហ្វេ4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិ Sinvenyu ធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ1000រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជា មិញហ្នឹងយើងជិះម៉ូតូជុំគ្នាទាំងអស់ហ្នឹងហ្មងជិះទៅញ៉ាំអីនៅណា នៅជួយច្បាបង ណាត់គ្នា ហ្នឹងហើយ ដំបងរឿងហ្នឹងយ៉ាងម៉េចមើលជួយប្រាប់បងឲ្យបញ្យល់ឲ្យក្បោះក្បាយតិចមើលណាត់គ្នាបញ្ចប់សង្គ្រាមយ៉ាងម៉េចអេពួកឯងអើដល់ក ណាត់បញ្ចប់អឺសម្រួលគ្នាទេណាត់ស្មានវាអត់ដល់ចឹងបង សម្រួលគ្នាហ្នឹងធ្លាប់មានវិវាទមួយគ្នាប៉ុន្មានប៉ុន្មានឆ្នាំហី ដល់មានហ្នឹង អត់ដែរស្គាល់គ្នាទេ ចាអត់ដែរស្គាល់ហើយវាជីមកដល់វាលើកដៃឲ្យកដោហើយវាបក់ដៃហៅយើងហ្មងបែរយល់អត់ ចឹងអត់ដែរស្គាល់អីទេ អត់ដែរស្គាល់ហើយ ចឹងបានន័យថាលើកដៃឲ្យយើងចឹងទៅក៏ ដៃចឹងហើយវាងើបបក់ដៃហៅហ្មង គាត់ចង់ដឹងថាម៉េចអាកាប់គ្នាមិញត្រូវរបួសម៉ានេះ នេះត្រូវទទួលនេះទទួលអត់ មកដាវចំខ្នងហ្មង ហើយនេះត្រូវជើង ត្រូវជើងហ៎ ដាវវាអត់មុត ដើរវាមុត ដាវវាអត់មុតទេដាវជ្រេះចាប់ហ៎ចុះមកហ្នឹងអ្នកពិភពកូននេះដាវជ្រេះចាប់ចឹងហ៎ មកពីឲ្យថ្លៃពេកកាប់មុតឲ្យថ្លៃ អានឹងនិយាយបានលយទៀតហើយគេ ខាត់លួចបជើងខ្ញុំទៅទៀត អូអាយអាយអាយចុះស្ទាវ ជើងធ្វើមិនយកមកជើង អូអាកាប់ហ្នឹងកាប់យកកាប់ហ្នឹងកាប់យកស្បែកជើងទៀត បាទ ហ្នឹងហើយ ថ្ងៃ ជើងមិនស្គាល់លុយទីមកជើងហ៎ អាយអើយឥឡូវចង់បងចង់ដឹងថាអាណាត់គ្នាមកជួបនៅហ្នឹងយើងណាត់គ្នាឬមួយក៏យ៉ាងម៉េច អត់ណាត់ទេជិះមកញ៉ាំអីបង លេងញ៉ាំអីហ្នឹងបង ចោះមកហ្នឹងដើម្បីគេមកសម្រួលគ្នាទេអាមួយដែលវាណាត់គ្នាហ្នឹងវាមកនិយាយសម្រួលគ្នាទេអាមួយហ្នឹងតែបាត់ហើយ ដល់ហ្នឹងវាស្រែកហៅយើងឲ្យបក់ដៃឲ្យក្តរយើងហ្មងបែងយល់វាប ឲ្យ ក់ដៃ មកលេ ក្តរហ្មង គ្នាប្រហែលនេះអាមកមកកាប់ហ្នឹងប្រហែលជាប៉ុន្មាននេះ តើវាច្រើនណាស់បងច្រើនច្រើនមកខាងមកខាងត្រូវសងខាងព្រោះវាមកច្រើនកាក់យើង គ្នា ហ្មង គ្នាច្រើន គ្នាច្រើនហ្មងមកមិញហ្នឹង បាទចេញពីមុខ បើយើងមើលទស្សនភាពមានដាវប្រហែលជាប៉ុន្មានដើម ដូចជា10ដើមជាងហ្មង អូយសាហាវមែនអូនណា ច្រើន មាន មានមានទាំងអាតូចមានទាំងអាធំ មានតែអាតូចមានអាធំ បាទបើខ្ញុំឃើញពីដើមទូចប៉ុណ្ណេះកវិតក៏មានហៅកាប់ខ្ញុំ តែអត់តែកាប់អត់មុតទេ បាទបងខ្ញុំបងខ្ញុំទៅហងកាត់មុតទេ ហងដែរមិញហ្នឹងបានបងហង បាទខ្ញុំដួលមកដួល ហងត្រូវកាញ់ដៃ ហងកែងដៃហ្នឹងហ៎អូអញ្ចឹងបានន័យថាកាប់តែដែរតែកាប់អត់មុតហើយអាសំខាន់យកស្បែកជើងទៅបាត់ទៀតហ៎ ហ្នឹងហើយយកស្បែកជើងសង្សារខ្ញុំទៅបាត់ទៀត ស្បែកជើងអីគេស្បែកជើងហ្នឹង នឹងបីជើងស្អីហាប់ប៉ុណ្ណា អូហាប់បណ្ណាស់ហ្នឹងហ៎ បាទ យកអាហាប់បណ្ណាស់ហ្នឹងម៉ាននេះអាហាប់បណ្ណាស់ហ្នឹង ឡៃដែរ ដៃដែរហ្នឹង ស៊ីនហ៎ស៊ីនហ៎ សេនសេន អើចាប់ហើយយកស៊ីនទៅទៀតបាទឥឡូវនេះរឿងនេះគឺបងប្អូន គឺបានន័យថាពួកដែលមកក្រុមទៀតហ្នឹងគឺធ្លាប់មានទំនាស់ជាមួយនេះមកក្រុមនេះដល់ពេលយើងមិនដឹងថាយ៉ាងម៉េចទេគាត់ណាត់គ្នាមកជួបឬមួយក៏យ៉ាងម៉េចទេគាត់មកនិយាយគ្នាអត់តាន់បាននិយាយគ្នាផងអាភាគីមកខាងទៀតមានកបិតមានដាវហ្នឹងទាញកបិតដេញកាប់ផ្អើលតែម្ដងរត់ប្រសាចែកគ្នាមិញរត់មកសុំសមត្ថកិច្ចនៅគោលដៅព្រំមុខ4ដើម្បីធ្វើការអន្តរាគមន៍ប៉ុន្តែពួកអាក្មេងដែលកាប់គេហ្នឹងគឺវាដឹងខ្លួនបាទពួកអាក្មេងទំនើងហ្នឹងក៏នាំគ្នារត់កិច្ចខ្លួនបាត់អស់តែម្ដងឥឡូវពួកគាត់ទាំងអស់គ្នាមានតែសុំការអន្តរាគមន៍ក៏ដូចជាដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចដើម្បីឲ្យធ្វើការអឺស្រាវជ្រាវក៏ដូចជាធ្វើតាមនីតិវិធីដើម្បីឲ្យពួកគាត់ស្គាល់ហើយបាទបើសិនជាគាត់អត់ស្គាល់គាត់មិនមែនមកជួបគ្នាណាត់គ្នាអីសម្របសម្រួលវិវាទធ្លាប់មានបញ្ហាមួយគ្នាណា បាទ អញ្ចឹងបានន័យថាចង់បញ្ចប់នៅគំនុំក៏ប៉ុន្តែអត់បញ្ចប់ទេបន្តកាប់គ្នាបណ្ដោយ ភាគីខាងគេគេគេអ្នកកាប់យើងមានវាយអត់មានអាវុធ គ្នាបងតែខាងគេមកខ្លួនឯង ហ្នឹងហើយបងដូចបងនិយាយចឹងណាចង់គេអត់ចង់បញ្ចប់បានន័យថាគេចង់បង្កបញ្ហាទៀត បាទបាទគេចង់បញ្ហាមួយខ្ញុំចឹងតែគាត់ថាយើងអត់ចង់មានបញ្ហាចឹងណាចំណុចកន្លែងហ្នឹងបាទ ម៉ូតូប៉ុន្មានគ្រឿងមិញគេកាប់តិចអស់ប៉ុន្មានគ្រឿងមិញ 3ម៉ូតូទៅក្រៅទៀត 3ម៉ូតូនៅក្រៅមួយទៀតហ៎ ម៉ែវាឃើញឡាយកុំ ឥឡូវទៅបាត់ហើយម៉ូតូគេកាប់ហ្នឹងខ្លាញ់ម៉ែឃើញហ៎ បាទ ធ្វើស្ទៀវដើរលេងខ្លាញ់ម៉ែឃើញ វាយកទៅធ្វើវិញកុំឲ្យវាធ្វើផឹកហ្នឹងវិញកុំឲ្យម៉ែវាឃើញ បាទឥឡូវនេះគឺជាព័ត៌មានបងប្អូនដែលក្រុមក្មេងទំនើងនាំគ្នាកាប់គ្នាបាទវាយគ្នាអើយអាបងប្អូនណាអើយ បងសំណុំពរថាពួកឯងប្រឹងរកលុយទៅមិនបាច់ដើរកាប់គ្នាទេបើពួកឯងអត់លុយពួកឯងរកលុយឲ្យម៉ែឯងទៅម៉ែឯងពងអត់ហ៎ ពួកខ្ញុំសិនអ្នកធ្វើការហ្នឹង ពួកអ្នកធ្វើការ ជួយបងខ្ញុំអ្នកលក់ម្ជូរនៅកោះពេជ្រតែខ្ញុំចាខ្ញុំមកលេងនៅហ្នឹងថ្ងៃ មកលេងមកលេងចង់ឲ្យពេលវាយគ្នា ហ្នឹងហើយ មិញ វាជីមក មិញរត់រួចហីមិញ ចា រត់រួចអត់មិញ មិញខ្ញុំជីមកមុន មកមុនណា ចា បើអត់មិនទៅមិនទៅមិញ បើអត់ត្រូវទាំងខ្ញុំដែរហ្នឹងហើយបើវាជីមកវាសិតចឹងអីហ្នឹងវាសិតបក់ដៃហាវអីហ្នឹង លើកលើកដៃមិន លើកដៃក្តោ អើយក្មេងៗសម័យឥឡូវនេះ ក្តោវាចោលបង ក្មេងៗសម័យឥឡូវនេះយើងមិនដឹងថាពួកគាត់យកអីយកមកគិតទេបងប្អូនដើរលេងសបាយមិនចង់សបាយចង់តែបកកបញ្ហាចង់តែទាស់តែងគ្នាចង់តែធ្វើបងតូចបងធំចង់តែកាប់បាទកាប់យកស្លាកលេខទៀតកាប់យកអត់បានអឺកាប់ហើយមើលអាស្នាមណាស្នាមណាកាប់ឡើងដាច់ហ្មងអូនដាច់កតុយបងប្អូននេះបាទតែយកអត់បានបងប្អូនបាទនិយាយចំទៅគឺកាប់បាទយើងមានតែសមត្ថកិច្ចទេបងប្អូនបាទយើងសង្ឃឹមថាសមត្ថកិច្ចលោកនឹងធ្វើការស្រាវជ្រាវក៏ដូចជាតាមចាប់នៅក្មេងពីលបងតូចបងធំដែលកាប់គ្នានេះព្រោះនៅទីតាំងកន្លែងកើតហេតុហ្នឹងបាទមានកាមេរ៉ាសុវត្ថិភាពហើយបងប្អូនអញ្ចឹងសមត្ថកិច្ចលោកនឹងធ្វើការទៅតាមនេះហើយយើងនឹងបន្តធ្វើការអាប់ដេតជុំវិញរឿងរ៉ាវដែលបានកើតឡើងនេះខ្ញុំបាទសវណ្ណរដ្ឋគិនក៏ដូចជាក្រុមការងារវិទ្យាព័ត៌មានដែលខ្ញុំទទួលបានពីបងប្អូនដែលគាត់មកស្រែកបាទនៅទីតាំងនេះដើម្បីសុំមានការអន្តរាគមន៍ជួយគាត់ដែលត្រូវបានក្រុមក្រុមទៀតដែលជាគូគំនុំសងសឹកចាស់ជាមួយគ្នាហ្នឹងកាប់ប្រហារគាត់បន្ទាប់ពីហៅគ្នាមកចរចានិយាយចរចាបាទមិនត្រូវគ្នាក៏បាទន័យថាអត់តបាននិយាយគ្នាអីផងទាញក្បិតដេញកាប់តែម្ដងបាទនេះគឺជាព័ត៌មានដែលពួកគាត់បានធ្វើការបញ្ជាក់ប្រាប់ខ្ញុំយើងសូមបញ្ចប់ព័ត៌មានត្រឹមនេះបាទគឺកើតហេតុនៅក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាទៀតហើយបងប្អូនយប់ម្សិលមិញមានមួយករណីឥឡូវមួយករណីទៀតហើយបាទបាទខ្ញុំមិនណិតដល់បងបងកងកម្លាំងសមត្ថកិច្ចមែនតើដែលលោកធ្វើការអត់ទាន់បានបញ្ចប់រឿងមួយផងឥឡូវចូលមករឿងមួយទៀតហើយបាទពួកនេះបកកតែភាពអនាធិបតេយ្យបកកតែរឿងបកកតែបញ្ហាដល់សង្គមជាតិបាទមិនដឹងថ្ងៃណាពួកគាត់ចេះគិតបាទអរគុណជំរាបលាបាទ ថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី ជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រាយស្រាញតាមអញ្ចាញធ្មេញព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ មួយទីបត្រឹមតែ20000រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែ ជាលើកដំបូងកាហ្វេ4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវ៉ៃយូធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ1000រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជា